Lum on guy grum nung chum rip soo, a look looks rain net and canyan, primitang or knee, jetty me dry. Sung time man chu. Kanya ewa, mandal jack that yop, day sun tang, gay lie. Jat tata rung name in night bab nano, I love young tam dan, porumilum at tang or knee. The right chum ring Sunday, kin's rain net, how ewa ban oi dang tang. ការចាញ់ច្រៀងសំដែងនៅតាមបណ្ដាខេត្តក្រុងនានាជាច្រើនឆ្នាំមកនេះនាងកំរណាស់ក្នុងការស្នាក់នៅសន្តាគារឬផ្ទះសំណាក់ព្រោះថាភិកច្រើនគឺត្រូវវល់ត្រឡប់មកផ្ទះរបស់នាងនៅខេត្តកំពង់ស្ពឺវិញទាំងយប់អាធ្រាត្រតែម្ដងអ៊ីវ៉ាថាមិនទំលាប់គេងនៅទីណាផ្សេងក្រៅពីផ្ទះអញ្ចឹងគេងខុសពីបន្ទប់គឺមិនងាយលក់ឡើយទោះជាយ៉ាងណាអ៊ីវ៉ាថាបើការច្រៀងសំដែងនៅខេត្តនោះ ត្រូវជាប់គ្នាច្រើនថ្ងៃទើបនាងត្រូវគេងនៅខេត្តនោះតែម្ដងបើថាច្រៀងតែមួយកម្មវិធីទេនាងមកវិញទាំងយប់ហើយនាងថាផ្ទះរបស់នាងនៅខេត្តកំពង់ស្ពឺនោះបើជិះមិនស្ទះផ្លូវទេមកភ្នំពេញប្រើពេលដល់ទៅ1ម៉ោងឯណោះតែដោយសារតែនាងមានទំលាប់ចុះឡើងទៅហើយអញ្ចឹងទៅមានអារម្មណ៍ថាមិនឆ្ងាយនោះទេតារាសាច់សខ្ចីរូបនេះបានឲ្យដឹងទៀតថា ផ្ទះនាងមានទីធ្លាធំទូលាយអញ្ចឹងពេលទៅដល់ផ្ទះមានអារម្មណ៍ស្រស់ស្រាយតែម្ដងហេតុនេះហើយបានជានាងកំររដាច់យំគេនៅកន្លែងណាផ្សេងក្រៅពីផ្ទះផ្ទាល់ខ្លួនណាដោយឡែកអ្នកដែលដឹកអ៊ីវ៉ាច្រៀងសម្ដែងចុះឡើងនោះគឺជាឪពុករបស់នាងលោកអ៊ូវ៉ាវដែលពេលខ្លះគេច្រឡំថាជាអង្គរៈរបស់អ៊ីវ៉ាថែមទៀតផង អ៊ីវ៉ាបានសម្រេចចិត្តមិនចាញ់ពីសាន់ដេទៅចូលហងមាសថោនឬកាឡាក់ស៊ីឡើយខណៈដែលឪពុករបស់នាងថាបានចាត់ទុកសាន់ដេដូចជាឪពុកម្ដាយទី2របស់នាងទៀតផងលោកវ៉ាវបានសរសើរអំពីគុណសម្បត្តិរបស់ថាកែសាន់ដេថាមិនដែលចេះកាត់ភាគរយកូនចៅចេញច្រៀងសម្ដែងនោះទេគឺលោកចង់តែឃើញតារារបស់លោកមានបាន តេតងរឿងជ្រើសរើសកូនប្រសាវិញលោកវ៉ាវថាលោកបានផ្ដល់សិទ្ធិពិសេសឲ្យអ៊ីវ៉ាក្នុងការជ្រើសប្តីដោយខ្លួនឯងដល់ទៅ60%ខណៈដែលលោកសុំតែ40%ជាអ្នកសម្រេចតាមក្រោយចំណែកអ៊ីវ៉ាវិញថានាងឆ្នាំនេះទើបតែអាយុ23ឆ្នាំទេអញ្ចឹងចាំដល់អាយុ30ទើបគិតគូររឿងការប្តីដូចគេចាអ៊ីវ៉ាគឺជាកូនស្រីដ៏ល្អម្នាក់ តាល់តែមានការចាំបាច់ខ្លាំងណាស់តើបនាងដាច់យំហ៊ានដេកសន្តាគារឬផ្ទះសំណាក់ដែលក្រៅពីផ្ទះរបស់នាងដោយនាងអះអាងថាបើសិនជាកម្មវិធីតែមួយយំនាងនឹងត្រឡប់មកផ្ទះនៅខេត្តកំពង់ស្ពឺវិញគឺនៅយប់នោះតែម្ដងដោយមិនស្នាក់នៅសន្តាគារឬផ្ទះសំណាក់ឡើយតែបើសិនជាកម្មវិធីនោះត្រូវជាប់គ្នាពីទៅ3យំតើបនាងសម្រេចចិត្តសម្រាក់នៅសន្តាគារឬក៏ផ្ទះសំណាក់នោះ ហើយអ្វីដែលប្លែកពីអ្នកដតីនោះអ៊ីវ៉ាផ្ទះនៅភ្នំពេញនាងមិនសូវចេះរស់នៅឡើយនាងចេះរស់នៅតែផ្ទះនៅស្រុកកំណើតខេត្តកំពង់ស្ពឺទោះបីជាមានកម្មវិធីដល់ខេត្តណាក៏ដោយក៏នាងមកគេងនៅផ្ទះវិញដែរបើសិនជាកម្មវិធីនោះត្រឹមតែមួយយប់នោះចាហើយតេតងនឹងព័ត៌មាននេះដែរក៏សូមបញ្ចប់តែត្រឹមនេះឥឡូវយើងងាកមកតាមដានព័ត៌មានមួយទៀតដែលតេតងទៅនឹងអាយ៉ា រ៉េតស៊ូសាណាប្រាប់ពីវិធីសម្រាប់ទំនុនស្រោអស់13គីឡូដោយមិនប្រើថ្នាំឬផលិតផលសម្រាប់ឡើយចានេះគឺជាវិធីដ៏ល្អមួយថាតើរ៉េតស៊ូសាណាប្រើវិធីសាស្ត្របែបណាដើម្បីស្រោគីឡូនោះតោះឥឡូវយើងតាមដានពរមានលំអិតទាំងអស់គ្នាប្រិមត្តជាច្រើនប្រកាសជាបានស្គាល់ច្បាស់ហើយនៅតារាចម្រៀងវ័យក្មេងរបស់ផលិតកម្មរស្មីហងមាសគឺកញ្ញារ៉េតស៊ូសាណាដែលកំពុងមានការគ្រប់គ្រងពីសំណាក់មហាជនជាច្រើន ចំណែកឯថ្មីៗនេះតារាស្រីវ័យក្មេងរូបនេះបានបង្ហាញអំពីវិធីសាស្រ្តក្នុងការសម្រកទម្ងន់ដោយមិនចាំបាច់ប្រើផលិតផលឬថ្នាំជំនួយអ្វីឡើយក៏អាចធ្វើឲ្យស្រកគីឡូបានផងដែរចំពោះការសម្រកនេះដែរវារៀងពិបាកបន្តិចដែរប៉ុន្តែបានផលនិងមិនប៉ះពាល់ដល់សុខភាពក្នុងនោះដែរកញ្ញាបានបង្ហោះសាររៀបរាប់ពីការសម្រកទម្ងន់នេះលើបណ្ដាញសង្គម Facebook ថា ពី58គីឡូរហូតដល់48គីឡូស្រកអស់13គីឡូត្រឹមរយៈពេល3ខែគុណរូបភាពខាងឆ្វេងកាលនោះខ្ញុំ53គីឡូហើយរូបខាងស្ដាំជារូបបច្ចុប្បន្ន45គីឡូនៅពីក្រោយការស្រកគីឡូនេះគឺមានការលំបាកច្រើនដោយត្រូវហាត់ប្រានផងតមអាហារដែលខ្លួនចូលចិត្តផងត្រូវញ៉ាំបន្លែដំឡូងផ្អែម
ដោយពេលខ្លះមួយថ្ងៃពេញញ៉ាំតែផ្លែប៉ោមនិងទឹករត់ម៉ាស៊ីនផងវៃបុកផងតែនេះជាលទ្ធផលដែលទទួលបានពីក្រោយការខិតខំប្រឹងប្រែងខ្ញុំធ្វើបានបងប្អូនទាំងអស់គ្នាក៏អាចធ្វើបានដើម្បីសុខភាពល្អនិងបង្កើនទំនុកចិត្តលើខ្លួនឯងហើយកញ្ញាក៏បានប្រាប់ទៀតថាបងប្អូនទាំងអស់គ្នាតែងតែចង់ឲ្យខ្ញុំចែករំលែកពីវិធីស្រកគីឡូរបស់ខ្ញុំខ្ញុំនឹងធ្វើវីដេអូចែករំលែកពីរបៀបស្រកគីឡូនិងបទពិសោធន៍ក្នុងការតមអាហារនិងផ្សេងៗបងប្អូនចង់មើលទេចា៎ចា៎នេះគឺជាវិធីសាស្ត្រមួយចំនួនដែលធ្វើឲ្យរ៉េតស៊ូសាណាស្រកគីឡូរហូតដល់13គីឡូក្រាមដោយកាលពីមុននាងមានគីឡូ58គីឡូពេលបច្ចុប្បន្ននេះត្រឹមតែ45ប៉ុណ្ណោះយើងឃើញថាស្រកសាហាវស្អាតសាហាវតែម្ដងហើយរឿងលំអិតក្នុងការតមអាហាររបៀបញ៉ាំពេលព្រឹកពេលថ្ងៃត្រង់និងពេលល្ងាចបែបណាមានតែរងចាំមើលវីដេអូរបស់រ៉េតស៊ូសាណាទាំងអស់គ្នាចា៎ហើយតេកតងនឹងព័ត៌មាននេះដែរក៏សូមបញ្ចប់តែត្រឹមនេះសូមចុច Subscribe និងរូបកណ្ដឹងដើម្បីទទួលបានព័ត៌មានថ្មីៗជាបន្តទៀតសូមអរគុណសូមគោរពលា